ដែលបានដកឯកសារនាំឲ្យស្គាល់អ្នកឧកញ៉ាឧកញ៉ាដប់រូបស្ថិតក្នុងសមាជិកក្រុមការងារផ្នែកស្រែអង្គររដ្ឋទុនស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃរាជរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីសម្រេចស្តីពីការទទួលស្គាល់ជាផ្លូវការនៅសមាជិកក្រុមការងារទាំង14ផ្នែកឯកជននៃវេទិការាជរដ្ឋាភិបាលផ្នែកឯកជន ដែលចុះហត្ថលេខាដោយសម្រេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាកាលពីថ្ងៃទី12ខែតុលាឆ្នាំ2027តាមរយៈសេចក្តីសម្រេចនេះក្រុមការងារឆភ្នែកស្រើអង្គនៃវេទិការាជរដ្ឋាភិបាលផ្នែកឯកជនគឺមានសមាជិកចំនួន36រូបដោយក្នុងនោះមានអ្នកឧកញ៉ានិងឧកញ៉ាចំនួន10រូបរួមមានដូចជាឧកញ៉ាច័ន្ទសុខៀងសហប្រធានអ្នកឧកញ៉ាហ៊ុនលាក់អ្នកឧកញ៉ាភូវិស្នាឧកញ៉ាសុងសារ៉នឧកញ៉ាកឹមសាវុធអនុប្រធាន អុកញ៉ាយិនវិញអានអុកញ៉ាកឹមប៊ុនសានអុកញ៉ាស៊ីនចន្ទធីអុកញ៉ាម៉ែនសុភ័ក្រនិងអុកញ៉ាហងសុគន្ធជាសមាជិកក្រៅពីនេះមានលោកលោកស្រីព្រមទាំងតំណាងសហព័ន្ធស្រីអង្គរកម្ពុជាតំណាងសមាគមភស្សភារកម្មកម្ពុជាតំណាងសមាគមដឹកជញ្ជូននិងតំណាងសមាគមធនធានគីនៅកម្ពុជាក្រុមការងារឈរនៃស្រីអង្គរនៃវេទិការាជរដ្ឋាភិបាលផ្នែកឯកជន ដែលមានលោកដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងអុកញ៉ាច័ន្ទសុខៀងជាសហប្រធានបានរៀបចំកិច្ចប្រជុំកាលពីរសៀលថ្ងៃទី14ខែតុលាឆ្នាំ2028ដើម្បីពិគ្រោះពិភាក្សានិងដោះស្រាយទៅលើបញ្ហាប្រឈមដែលពាក់ព័ន្ធនឹងវិស័យស្រូវអង្ករនៅក្នុងប្រទេសកម្ពុជាបញ្ហាប្រឈមពាក់ព័ន្ធនឹងវិស័យស្រូវអង្ករដែលកើតឡើងនៅក្នុងកិច្ចប្រជុំមានដូចជាទី1គ្រាប់ពូជស៊ីតទី2ពូជស្រូវអតិភិបទី
ca cục cổng rộ bò xã công cả xe cắm, tiên bà mũi ăn ở tiên xã công cả xe cắm, nâng tiên bà mũi ca cục cổng tham mô phút chị đàm. Xông chụp điệp tha bà nhà hà tiền ọc hàng lớn nít rợi bàn ông bà chôn về phía xa nâng xâm rạch bàn mùi chùm nuôn. Rì ai mùi chùm nuôn tiết trời rẽ xa tốc đầm bây thơ rộ bài ca ruống. Rù viên vị sai ai kê chốt nâng rọt thạp hiệu báo, cổ xung cả xe cắm rộng khá bà mạch nâng nề sát. Đầm bây nâng triêm xâm rạp ưu vệ tế ca rì rọt thạp hiệu báo phần này ai kê chốt lực tị đập rộng bốn. Cảm ơn thập ở đây phim xâm rạch thập ở đây hôn mà nát nền dụ rộng bằng trái Campuchia. Khu nông khá vệ tế ca nêu phê chạp chạp khẩu mộc nỉ. Sở tân, sở sải tèng ốc nìa, vô tân ạ, premium lây.